្មែរពីលោកអញ្ញាកណ្ដាលសួងសុវណ្ណថាបាទខ្ញុំមកសូមជម្រាបបន្តថាខំចក្រីនមានស្រុកកំណើតភូមិអូបាក់ដៅឃុំបាក់បាទអនសារះស្រុកសំរោងខេត្តឧដុង្គមានជ័យប្រគុតចុងក្រោយជាមួយនឹងដុនសារវ័នឈ្នះពិន្ទុថ្វាយបង្គំគ្រូរំលឹកគុណគ្រូលោកគ្រូបង្វឹកលោកគ្រូបឺតខំវកហាត់នៅក្នុងក្លឹបមហាត្រិតមេសោតកខេត្តស្វាយរៀងចុះក្រុមត្រៀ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 មប្រងព្រៀបប្រកួតវើកសេនាគុនខ្មែរយន8ទឹកគូពិសេសទី3ទឹកទី1បាទគូពិសេសទី3ទឹកទី1អ្នកឈ្នះទទួលបាននៅទឹកប្រាក់បន់បារង្វាន់បន្ថែម50ម៉ឺនរៀលតែជាងក្រោម57គីឡូក្រាមទាត់ជើងក្រោមមួយរបស់ចក្រិនទាត់ខាងលើរបស់ចក្រិនណែបាទគ្រូបង្វឹករបស់បន្ទិតគឺលោកគ្រូបឺតសំខាន់នៅលោកគ្រូលីភាឯគ្រូបង្វឹករបស់បង្គោលខៀវចក្រិនគឺលោកគ្រូបឺតខំបាទទៅហើយទាត់ជើងក្រោមមួយយកចេញអត់ត្រូវទេទៅហើយមួយដៃអត់ចូលចូលក៏មិនស្នាប់ដែរបាទបន្ទុះបានមិនបានខ្ញុំក៏មិនទាន់ដឹងតែជើងក្រោម5ទឹកអត់សូវបញ្ញាព្រេទៅហើយវាយចូលក្បាលពោះរបស់ខំចក្រិនបាទលោកអញ្ញាកណ្ដាលថាវាយ5ទឹកមែនតែមែនឲ្យឡើងមកតែគ្នាទេគឺក៏មែនឡើងឲ្យមកប្លែងប្លែងនេះដែរណែទាត់ជើងក្រោមមួយបាទតាល់ដល់លោកអញ្ញាកណ្ដាលពមៀនបានវាយតែគាត់គិតថាទឹកទី1នៅតែសមត្ថភាពគ្នាសិនបើវាយ3ទឹកមិនព្រោះប៉ាត់ជើងមួយជើងអត់ត្រូវគាត់មួយជើងធាក់ទល់ឆ្លងមកបាទជាប់ប្រាស់ចូលទៅហើយទាត់មួយជើងរបស់ចក្រិនណែបាទថ្ងៃនេះចក្រិនមកជាមួយសិស្សច្បងរបស់ខ្លួនខំកូនខ្លាគូបន្ទាប់ហ្នឹងហើយបាទបាទទាត់មួយជើងអេមែនទាត់ទេបាទបាទដើរចូលពីបន្ទិតបន្ទិតយកមួយអត់ចាញ់យកមួយទៀតទៅអត់ចាញ់ដូចគ្នាណាអត់ចាញ់ដូចគ្នាទេទាត់កាត់ជើងតៃមួយអត់ចូលវាយរវងប្រច័ណ្ឌរបស់ខំចក្រិនបុនបាទបន្ទិតឆាក់ផុតចក្រិនទាត់អត់ទៅទាត់មកកងស្មងទាត់ជើងក្រោមកាត់គល់រំជួយមេជរបស់បន្ទិតតែទល់មួយរបស់បុនទឹកទាត់មួយជើងជាប់ប្រាស់របស់ចក្រិនបុនទឹកអ្នកទាត់ទាត់សងវិញរបស់ចក្រិនទាត់មួយជើងតែមួយរបស់ចក្រិនទាត់មួយជើងរបស់ចក្រិនលឿនលឿនទាត់មួយជើងរបស់បុនទឹកជាប់ស្មងជាប់ប្រាស់
មួយដៃអើយអើយគាត់មួយជើងរបស់ចក្រិនតែចូលដៃរបស់បណ្ឌិតវើកសេនាគុណខ្វាយជន់ប្របីទឹភេសជ្ជៈពើកំឡុងវើកបង្កើនធម្មពលឥតឈប់ឈរចប់យ៉ាងឥឡូវឡើងមកទឹកទី2សង្ឃឹមថាមានរូបភាពយឺតៗឲ្យបងប្អូនទស្សនាផងបាទអ្នកឲ្យទឹកចេញក្រៅវើកសេនាគុណខ្មែរយន់ប្របីទឹគូពិសេសទី3ទឹកទី2បាទគូពិសេសទី3ទឹកទី2តោះពេញលេងហើយអ្នកឈ្នះបានទឹកប្រាក់បន្ថែមរង្វាន់បន្ថែមលើកទឹកចិត្តសម្រាប់ការខំប្រឹងគាត់ជើងក្រោមអត់ដល់តេសមកវិញអត់ដល់ដូចគ្នាបាទអ្នកទាំងពីរដូចនៅស្ញាបស្ញាបគ្នាព្រោះអ្នកទាំងពីរនេះអាវុធតែហ៊ានតែចូលនឹងស្លាប់ហើយបាទលឿនហើយធន់ច្បាស់ណែខ្ញុំនិយាយមិនទាន់រួចពីមាត់ផងបាទណែកាប់មួយជើងរបស់ចក្រិនទាត់មួយជើងរបស់បន្ទិតពួរទាត់មួយជើងរបស់ចក្រិនមកវិញពួរដូចគ្នាបន្ទិតគៀងហើយមួយដៃផុតរបស់ចក្រិនរង្វង់ព្រះច័ន្ទដើរចូលពីបន្ទិតចក្រិនក៏មិនថយយកអត់តាត់នេះគ្នាបាទអ្នកទាំងពីរអាវុធធួនធួនលឿនលឿនអញ្ចឹងរៀងប្រយ័ត្នចែងលើកទី2អើលើកទី1ឯងបាទមុនពមៀនតន់មាត់ឥឡូវពមៀនជាផ្លូវការតាត់មកហើយផ្លាប់ផ្លាប់នេះគ្នាមួយជើងរបស់បុនទេតធាក់ទៅអត់ទេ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 បាទចាក់គ្រីនគាត់អត់ថែមទេបុនទេតដើរចូលទាត់មួយជើងអត់ចូលទេទាត់ជើងក្រោមរបស់ចាក់គ្រីនទាត់មួយជើងអូលន់ណាស់លោកអើយអីទាត់ជើងក្រោមទៀតអីយ៉ាអីយ៉ាទាត់ខលើវិញនេះវត្តកន្ទុយអើយអេបុនទេតដាក់សាភិតមួយជើងរបស់បុនទិតមួយជើងសងវិញទាត់ខលើរបស់បុនទិតចាក់រិនដើរចូលទាត់មួយជើងអីចាស់ចាស់ទាត់ជើងមកវិញសងវិញមួយដាច់ទាត់ជើងទាត់ជើងក្រោយសងមកវិញម៉ាក់50ម៉ឺនបានតាខៀវឬក៏ក្រហមបុនទិតដើរចូលហើយមួយដៃទាត់ជើងក្រោមចាក់ជង្គង់របស់បន្ទិតជង្គង់របស់ចក្រិនអត់តាន់ទៀតទេលោកអញ្ញាកដាញ៉ៃចៃមួយសិនលោកអញ្ញាកដាសួងសុវណ្ណថាយ៉ាលឿនលះលហួនរបស់គាត់ថ្ងៃនេះបាទអ្នកទៅពីកាន់តែប្រកួតទាត់ជើងក្រោមដូចគ្នាដៃទៅឲ្យទៀងចាក់ជង្គង់ចាក់ជង្គង់លោកអញ្ញាកដាស្រែស្តុបមួយសិនយកមកហើយទាត់ជើងក្រោមតែលើកបាំងខ្វែងណែមេខ្វែងនេះគ្រោះថ្នាក់អ្នកចេញអាវុធណាអីយ៉ាចេញដៃទាត់មួយជើងទៀតរបស់ចក្រិនវើកសេនាគុនខ្មែរយន8ទិសគូពិសេសទី3ទឹកទី3គូពិសេសទី3ទឹកទី3បុនទឹកគុនខ្មែរខំចក្រិនទាត់ជើងក្រោមរបស់បុនទឹកទាត់ជើងក្រោមរបស់ចក្រិនហឺដើរចូលពីចក្រិនវិញហើយបាទអ្នកទាំងពីរចូលម្នាក់ម្ដងនេះអត់អីទេអ្នកណារោគបច្ចេកទេសឃើញមុន
ធាក់ទុលមួយរបស់បណ្ឌិតទាត់មួយជើងជាប់ប្រាស់អូលន់មកដល់ជើងក្រោមអត់ដល់ទេបណ្ឌិតទៅហិចចក្រិនទាត់ជើងក្រោមបណ្ឌិតមួយវិលមកជុំទាត់មួយជើងរបស់បណ្ឌិតតែជាប់ប្រាស់របស់ចក្រិនដៃមួយចាប់ចាក់ជង្គង់ទៅហិចបាទទួលបារហើយបណ្ឌិតលោកកញ្ញាកណ្ដាលលោកស៊ូសុវណ្ណថាបាទគឺជូតដៃមួយសិនអត់ថ្ងៃនេះលោកកញ្ញាកណ្ដាលស៊ូសុវណ្ណថារៀងហត់តិចហើយបាទអើយយោទាត់មួយជើងក្រោមទាត់ខ្លួនជុំពត់ឆ្វាប់អត់ដល់ឆ្ងាញ់ណាស់ទាត់ជើងក្រោមមួយទៀតអូទាត់សងវិញរបស់ចក្រិនណែមួយជើងទៀតចាប់គូនេះទៅជើងចូលដល់ខណ្ឌកូនខ្លាធ្វើការប្រគល់លក្ខណៈអន្តរជាតិហើយទាត់ជើងក្រោមទាត់ជើងក្រោមកាប់គល់រំជួយម៉ែចកាប់គល់រំជួយម៉ែចកាប់អត់ត្រូវអើកាប់ខុសគល់ឈើកាប់ខលមើលខាងក្រោមទាត់ខាងលើចូលមកដៃវិញអើយអើយទាត់ជើងក្រោមរបស់ចក្រិនចក្រិនអើចូលទៀតទាត់មួយជើងទាត់សងទៅមកទាត់មកទៀតរបស់បន្ទិតទាត់មួយជើងផុតបាត់របស់បន្ទិតទៅហើយណែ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 កាប់ជើងក្រោមមួយដៃទាត់ជើងក្រោមចូលដៃវិញបាទចាក់ជង្គង់របស់ចក្រិនចាក់សោជាប់លួយអាកណ្ដាលមួយបែកមួយសិនអូយការប្រកួតដ៏ជួចចិត្តបាទហើយទល់មួយទាត់មួយជើងរបស់ចក្រិនអូអ្នកទាំងពីរពិបាកណាស់អត់ដឹងអ្នកណាលឿនអ្នកណាក្រោមទេព្រោះវាយទៅវាយមកដូចគ្នាបាទនោះមួយជើងរបស់ចក្រិនប៉ោងមកទៅឲ្យចក្រិនចក្រិនចក្រិនចូលដៃចាក់ជង្គង់របស់ចក្រិនទាក់ទាញរបស់ចក្រិនចិត្តចាប់ទឹកហើយបាទសម្រាប់ទឹកទី3នេះនៅសល់2ទឹករត់មុខទៀតទាត់ជើងក្រោមមួយរបស់ចក្រិនចាក់ជង្គង់របស់ចក្រិនអត់អីទេបាទនាគវត្តកតុយមួយរបស់ចក្រិនបាទឥឡូវនេះយើងចូលដល់ទឹកបន្ទាប់ហើយសម្រាប់ Wilson Akon Khmer Yon 8ទឹកគូពិសេសទី3ទឹកទី4បាទឥឡូវយើងចូលដល់ទឹកទី4ចាំមើលមើលអ្នកណាអាចផ្ដាច់ឬក៏អ្នកណាអាចនៅអ្នកណាទៅទាត់ជើងក្រោមរបស់ចក្រិនវាយមកដៃចូលក្បាលពោះចាក់ជង្គង់កោះកែងមកនេះអត់បានទេលោកអាញាកដាលទៅហើយមួយជើងរបស់បន្ទិតវិញដៃរបស់បន្ទិតអើចក្រិនដាក់អីទេទាត់មួយជើងមកបន្ទិតកណ្ដាប់ដៃរបស់បន្ទិតចក្រិនតាមមកណែអូជក់ចិត្តយ៉ាងនេះចាក់ជង្គង់ចាក់សោមួយសិនបើការប្រកួតដ៏ជក់ចិត្តសម្រាប់គូនេះផងដែរចាប់ទាញមួយដៃទៅមកចាក់ជង្គង់ជង្គង់ជង្គង់លោកអញ្ញាកដាលញ៉ែចេញសិនបាទมันអាចមើលរំលងបានទេធាក់មួយចូលដៃរបស់ចក្រិនចាក់ជង្គង់របស់ចក្រិនជង្គង់ចក្រិនចាក់សោពីបន្ទិតជាប់ឈឹង
នោះបន្តិចចូលហើយបាទបន្តិចដូចយុទ្ធសាស្ត្រវាយមួយដៃពីថែមមួយជើងទៀតចាក់ដល់ជង្គង់ដល់មកអត់ជង្គង់របស់បន្តិចបន្តិចដាក់ចូលហើយយ៉ាចាក់រិនមានអីថ្មីបន្តិចនៅតែដាក់ចូលដៃរបស់ចាក់រិនបាទទៅឲ្យទាត់ជើងក្រោមចូលទៀតមួយដៃទៀតរបស់ចាក់រិនអត់ត្រូវទេបន្តិចនៅតែដាក់ចូលចូលចូលទាត់មួយជើងរបស់បន្តិចតិចវីវតិចវីវចាក់ជង្គង់របស់ចាក់រិនជង្គង់របស់បន្តិចជង្គង់ទៅមកចាក់សោជាប់ការប្រកួតដ៏ជួចចិត្តផ្ញើជូនអ្នកមិញមកបាទហើយក៏ផ្ញើជូនអ្នកម្ដាយជាទីគោរពផងដែរជូនពរឲ្យអ្នកម្ដាយមានសេចក្តីសុខជូនពរឲ្យអ្នកម្ដាយទេវតាតាមថែរក្សាចាក់ទៀនបាទចាក់គ្រីនគូនេះជួចចិត្តមែនមែនបាទបន្ទាប់ពីលោកអាញាកណ្ដាលពមៀនពីរដងតែវៃនេះចូលមួយជើងទៀតរបស់ចាក់គ្រីនដៃរបស់ចាក់គ្រីនជង្គង់របស់ចាក់គ្រីនជង្គង់របស់បន្តិចជង្គង់របស់ចាក់រិនជង្គង់របស់បន្តិចទៅមកទៅមកអូវាយអត់ឲ្យខ្ញុំអធិប្បាយបានស្រួលទេទាញទៀតទាត់ជើងក្រោមរបស់ចាក់រិនដាក់ចូលទាត់មួយជើងអត់ដល់ទេរបស់បន្តិចទាត់ខ្លើនត្រូវតែជាប់ប្រាស់អីយ៉ាចាក់រិនមកវើកសេនាគុនខ្មែរយន8ទឹកគូពិសេសទី3ទឹកទី5ជាទឹកប្រៃព្រាត់បាទទឹកទី5ដែលជាទឹកប្រៃព្រាត់សម្រាប់អ្នកទាំង2អត់ទាន់ចេញអាវុធមួយជើងផត់បាត់របស់បុនទឹកទាត់មួយជើងទៀតបុនទឹកលែងឈឺហើយជើងកន្លែងហ្នឹងអាដបងលែងឈឺបន្តិចកុំតាន់អាឈឺចាំយើងទៅក្លឹបចាំឈឺបាទលើកជើងមកធាក់ចំត្រឡោកបាកែលបន្តិចរបស់ចាក់រិនចាក់រិនក៏មិនព្រេចផ្ដួលលមូលសំក្រិចដែរមួយជើងទាត់សងមកវិញមួយដៃបាច់ទឹកឆាយដៃទៅមកប្រច្រាស់គ្នាទាត់មួយជើងទាត់សងមកវិញអាយយកណ្ដាប់ដៃចូលត្រឡោកតិចវើកសេនាគុនខ្មែរយន8ទឹចាក់ជង្គង់មួយចាក់សោជាប់ពីបុនទឹកបុនទឹកគៀងហើយមួយដៃអត់ដល់របស់បុនទឹកធាក់ទល់របស់បុនទឹកសងដល់ចាក់រិនវិញដែរធាក់មួយរបស់ចាក់រិនទាត់ជើងក្រៅរបស់ចាក់រិនជង្គង់របស់ចាក់រិនចាប់ចាក់សោពីចាក់រិនជង្គង់ពីខាងក្រោយស្រាលមួយដើរចូលពីបន្ទិតធាក់ទល់នឹងកាប់ជើងក្រោមពីចាក់រិនមួយដៃរបស់បន្ទិតមួយពីរដៃរបស់បន្ទិតអាយ៉ាអាផ្ដាច់មកអើបាទបើមានឱកាសសាងក្រេឌីតថ្មីសម្រាប់ខ្លួនឯងទាត់មួយជើងរបស់បន្ទិតពីខាងលើបាទចាក់រិនលែងចេញអាវុធរួចអូយមួយជង្គង់របស់ចាក់រិនពីរដៃរបស់បន្ទិតជង្គង់ទៅមកទេចាក់ទៅចាក់មកចាក់ទៅចាក់មកអត់ដឹងទេបន្ទុពេលនេះពិបាកហើយសម្រាប់ខ្ញុំបាទបណ្ដាចៅក្រមលោកអត់ពិបាកទេលោកដឹងកន្លែងណាបានបន្ទុកន្លែងណាអត់បានបន្ទុទាត់ជើងក្រោម
ដៃមួយទាត់មួយជើងរបស់បន្ទិតជង្គង់របស់ចក្រិនជង្គង់របស់បន្ទិតជង្គង់របស់បន្ទិតអេតិចស្មើបាទតែស្មើបាក់ចែកលុយគ្នាមួយដៃផត់បាត់របស់បន្ទិតទាត់ជើងក្រោមមួយដៃចាក់ជង្គង់របស់បន្ទិតជង្គង់របស់បន្ទិតជង្គង់របស់ចក្រិនបានមួយវិញអូធន់ធន់ដូចគ្នាបាទបន្ទិតអ្នកដើរចូលចក្រិនត្រង់សម្រាប់ទឹកទី5នេះអត់ជាបញ្ហាមួយដៃបេះរបស់ចក្រិនវាយក្បាលពោះរបស់ចក្រិនទាត់ជើងរបស់ចក្រិនទាត់ខាងលើរបស់បន្ទិតនេះវកតុយតែទាត់ជើងក្រោយរបស់ចក្រិនដែរអាចប់ទឹកទី5បាទពេលសើវាយអណិតតាគ្រូឯងលោកអើយស្រែកផងកាយផ្កាផងបាទមិនថាគ្រូគេគ្រូខ្ញុំដូចគ្នាបាទបាទអញ្ចឹង5ទឹកទៀតហើយបាទនេះរូបភាពទៀតយឺតចូលស្ដាមរបស់ចក្រិនទាត់ជើងក្រោមពីចក្រិនវាយស្ដាមសងពេញរបស់បុនទិតប៉ាត់បដៃទៀតរបស់បុនទិតជង្គង់របស់បុនទិតជង្គង់ចក្រិនជង្គង់បុនទិតទាត់ជើងក្រោមរបស់ចក្រិនវាយសងខាងលើរបស់បុនទិតជង្គង់របស់ចក្រិនបាទនេះវត្តកតុយអត់ចូលចំគោដៅបាទអញ្ចឹងឥឡូវនេះគឺប្រាក់ឧបត្ថម្ភបាទអ្នកឈ្នះបាទពីវត្តមានរបស់អ្នកអង្គាលៀងមេងបាទគឺចំនួន500,000បាទប៉ុន្តែបាទគឺបាញ់ឈ្នះបាទមានសន្លប់មិនទៀតអមាញ់មិញបាទផ្ដួលគូឲ្យប្រកួតឲ្យសន្លប់វត្តមានរបស់អាដាមបាសធាបាទដៃស្វាមីលោកចំរៀងអង្គាជួបមាននៅគណៈនាយកាក្រុមហ៊ុនថនក្រុមដែលលោកទស្សនានៅគេឋាន200,000តែអត់យកបានទេអញ្ចឹងលុយនេះវេចូលទីកអត់ទេបាទបាទយ៉ាងណាក៏តែពីធ្វើបានល្អបាទចង់ផ្ដាច់ទៅតាមផ្ដាច់ដែរតែផ្ដាច់អត់បានបានអរគុណប្រកោទុនទេជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណគូនេះស្មើគ្នា